រឿងអូនរត់តឌឺបងរត់តាខ្នាញ់អវសានហើយថ្ងៃដែលជនវ៉ាមានមោទនភាពក៏មកដល់ពេលអានជ្រីនាំនាងមកស៊ីអ៊ូលហើយក៏នាំទៅស្នាក់នៅភូមិមួយគ្រឹះដល់ស្កឹមស្កាយកណ្ដាលទីក្រុងរបស់ក្រុមគ្រួសារគេដែលទិញទុកសម្រាប់ពេលដល់ក្រុមគ្រួសារមកស្នាក់នៅកូរ៉េខាងត្បូងតែភាគច្រើនគេនឹងបងប្អូនមិនសូវមកស្នាក់នៅទីនេះព្រោះមិនចង់នាំស្រីស្រីមកជាមួយដល់នាំគ្នាទៅសន្តាគារដែលរឿងនេះនាងទៅតែដឹងព្រោះម្ដាយរបស់អានជ្រីលួចទូលពិតធ្វើឲ្យគេសង្កត់តែអង្គុយមិនសុខម្នាក់ម្នាក់អាប់អប់នាងគ្រប់ពេលវេលាថាកុំទៅជឿគេនិស័យល្អបំផុតក្រុមគ្រួសាររបស់អេនជេរីគូឲ្យស្រឡាញ់គ្រប់គ្នាជាក្រុមគ្រួសារធំលោកតាលោកជ័យរបស់គេចិត្តល្អណាស់យូសងនិងគ្រីស្ទីណូមើលទៅមិនចាស់ថែមទាំងស្រឡាញ់គ្នាល្អល្អទៀតផងពួកគាត់ចិត្តល្អនាងទៅតែដឹងថាគេមានបងប្អូនភ្លោះកាលពីថ្ងៃមុននេះឯងមុខមាត់ដូចគ្នាណាស់សង្កតែញេចមិនចាញ់តែអេនជេរីមើលទៅកាជាងនឹងមានប្អូនប្រុសម្នាក់ទៀតអាយុឆ្ងាយពីគ្នាមិនប៉ុន្មានឆ្នាំឈ្មោះអានជីរ៉ាតើបតរៀបការជាមួយស្រីកូរ៉េខាងត្បូងគូអស្ឡាញ់ថែមទាំងមានប្អូនប្រុសមានកូនប្រុសម្នាក់អាល្អិតលេអូណាតពូកានិយាយពូកាអាប់អប់មានក្រុមគ្រួសារលោកពូប្អូនប្រុសភ្លោះរបស់គ្រីស្ទីណូនិងភរិយាជនជាតិកូរ៉េមានកូនប្រុសកូនស្រីវេសកតនិងអានជីរីហើយក៏មានអ្នកមីងដ៏ស្រស់ស្អាតរបស់គេនិងស្វាមីដែលជាវេជ្ជបណ្ឌិតមកចូលរួមពិធីមង្គលការថ្ងៃនេះនៅសន្តាគារដល់ប្រណិតសាខាខាតានុកណ្ដាលទីក្រុងពិធីពេលព្រឹកបែបប្រពៃណីដែលមានតែសមាជិកនិងមិត្តជិតស្និទ្ធប៉ុណ្ណោះចូលរួមពិធីត្រូវរៀបចំយ៉ាងអធិកអធមសិតតផ្កាភ្ញីនៅក្នុងបន្ទប់ Grand Ballroom របស់សន្តាគារនិងបានអញ្ជើញអ្នកកសាតច្រាំងគគុកមកពីច្រាំងក្រុមហ៊ុនមកយកព័ត៌មានដើម្បីឲ្យព័ត៌មានផ្សាយលើព័ត៌មានអាស្រ័យដល់ Angry បាទមជាឲ្យប្រមូលកសាតមេបញ្ហានោះដុតចោលអស់ហើយហើយខាងក្រុមហ៊ុនព្រមសុំទោសតាមរយៈកសាត3ថ្ងៃដែរដែលអ្នកកំឡោះក៏ពេញចិត្តសម្រាប់ក្រុមគ្រួសាររបស់ជនវ៉ាមានតាឪពុករបស់សេរ៉ាមកចូលរួមអបអរនិងជាសាច់ញាតិខាងស្រីក្រៅពីនេះនៅមានយូមីម្នាក់ទៀតដែរដែលកម្មវិធីពេលព្រឹកក៏កន្លងផុតទៅយ៉ាងរលូនមិត្តភ័ក្តិបងប្អូនសត្វតំណាំគ្នាសរសើរស្អាតណាស់យូមីសរសើរជនវ៉ាដល់ពេលនេះនៅក្នុងឈុតកូនក្រមុំដៃវែងក៏ខ្ទះបង្ហាញស្មាទៅស្ដាងលវែងក្រាមជារ៉ូផុងអលង្ការប្រេនល្បីបំផុតមកពីអ៊ីតាលីដែលអានជេរីកំងជាពិសេសដើម្បីកូនក្រមុំរបស់គេសក់ខ្មៅរលោងរបស់ជនវ៉ាត្រូវលើកបួបង្ហាញកោលំអដោយផ្កាកុលាបមករបស់នាងត្រូវបានតុបតែងដោយអ្នកផាត់មុខលំដាប់ពិភពលោកដែលយូមីជាអ្នករកដោយផ្ទាល់ថ្ងៃនេះជនវ៉ាជាកូនក្រមុំដ៏ស្អាតនឹងមានសំណាងល្អដែលអ្នកណាអ្នកណាក៏ច្រណែនព្រោះបានគ្រប់គ្រងបេះដូងកំឡោះរូបសង្ហាអរគុណបងយូមីខ្ញុំរំភើបណាស់នាងក្រមុំងើបឈរបែរមុខមករកយូមីនិងញញឹមពព្រាយធ្វើឲ្យយូមីទាញទៅអោបដឹងទេការបិព្រឹកលោកអានជេរីមើលនាងឡើងភ្នែកក៏ក្លិនតែម្ដងប្រហែលជាចង់ចូលបន្ទប់ឆាប់ឆាប់ហើយយូមីនិយាយរំសាយរូបវងដៃនឹងនាំជនវ៉ាទៅអង្គុយលើក្រែក្នុងបន្ទប់សម្រាប់តែងខ្លួនកូនក្រមុំអ្នកផាត់មុខធ្វើសក់នៅពេលនេះកំពុងតាមមាញឹកនឹងការរៀបចំរបស់របរព្រោះតបតែងខ្លួនឲ្យកូនក្រមុំរួចរាល់ហើយមិនដឹងទេមិនដឹងម៉េចក៏មុខក្រហមម៉ាករបស់លោកអែនជ្រីសគូអេសឡាញ់ណបើកែធ្វើបាបកូនប្រុសមែនយូមីអត់សរសើរឪពុកម្ដាយរបស់អែនជ្រីសមិនបានដែលធ្វើបាបកូនប្រុសដែលមានច្បាប់ហាមចូលចិត្តកូនក្រមុំមុនថ្ងៃរៀបការ2ថ្ងៃធ្វើអែនជ្រីសសឹងតែប្រកាច់ប្រកិននាងឃើញកាពិព្រឹកអានជ្រីមើលជនវ៉ាដឹកខ្សែភ្នែកម៉ាក់ម៉ាក់ធ្វើឲ្យមិត្តភ័ក្តិរបស់គេត្រូវនាំទៅនិយាយគ្នានៅខាងក្រៅ
បណ្ដាឲ្យប្រពន្ធរបស់ខ្លួនបាននិយាយគ្នាលេងណារីនគឺជាភរិយារបស់អេរិកក៏គួរឲ្យស្រឡាញ់ពើពោះមកចូលរួមពិធីមង្គលការដែលអេរិកក៏បារម្ភតាមត្រឹកត្រឹកដល់ថ្នាក់មិត្តភ័ក្ដិបងអែមលោកស្រីគូអេសឡាញមិនប្រកាន់ខ្លួនបងជូមីចំណែកបងប្អូនរបស់គេក៏គូអេសឡាញជាពិសេសនៅនាងអាន់ជេឡានាងមិនប្រកាន់ខ្លួនពេលមកសល់បបួលខ្ញុំមេវ៉ានិងលេអូតាញ៉ាំមីនៅតាមចិញ្ចាំផ្លូវប្រាប់ថាឆ្ងាញ់ជាងនៅហាងទំនើបទៀតផងខ្ញុំភ្ញាក់ផ្អើលមិនស្មានថានៅនាងអាន់ជេឡាគូអេសឡាញដល់ម្លឹងអូលេអូចាចិត្តណាស់ប្រាប់ថាប្រហិតឆ្ងាញ់ទំពាខ្មើមខ្មើមតែម្ដងយុនវ៉ានឹកដល់ទឹកមុខរបស់អាន់ជេរីហើយក៏ញញឹមអំអៀនធ្វើជាយករឿងផ្សេងមកនិយាយក្រុមគ្រួសារនេះគូអេសឡាញមែនមិនប្រកាន់ខ្លួននាងសំណាងណាស់ហើយជប់នេះចូលបន្ទប់ផ្សំដំណេកទៅប្រចាំត្រូវលោកអានជេរីរំលោភទៅយូមីអស់សំណាយតែក៏អត់បង្អាប់មិនបានមើលបងយូមីនិយាយចាំមែននាងក្របងខំបបោមាត់បន្លប់ការអឹមអៀនតុកតុកតុកសំណាញ់ក៏ទ្វាបន្ទប់ធ្វើឲ្យអ្នកតាំងខ្លួនធ្វើសក់ដល់នៅចិត្តនោះរហ័សបើកទ្វារស្អាតណាស់កូនស្រីម៉ាក់ថៃកើនេះភ្នែកមុតមែនយល់ចឹងដែរទេនាងជូមីញើសោះនឹងអាន់ជេឡាដើរញញឹមញញែមមករកយុនវ៉ាដើរតបតាំងខ្លួនរួចរាល់ញើសងចាប់កូនក្រមុំបងវ៉ាឆ្វេងបងវ៉ាស្ដាំពិនិត្យមើលរបៀបរៀបរយដល់ការពេញចិត្តឆ្នាំនេះគាត់បានគុំប្រសាស្រី2 3ប្រដាញ់គ្នាតែម្ដងអត់សប្បាយចិត្តមិនបានថែមទាំងគុំប្រសាទាំង3គូឲ្យស្រឡាញ់ចរិតល្អទន់ភ្លន់ត្រូវចិត្តគាត់ណាស់អកលលោកស្រីយើសាងតើលោកស្រីនឹងនាងក៏ស្អាតណាស់ដែរយូមីយល់ស្របយុនវ៉ាស្អាតមែនទេនេះហើយដែលគេហៅថារាសីកូនកំមុំមានរស្មីណាស់តែម្ដាយកូនកំឡោះក៏ស្អាតមិនចាញ់អ្នកណាអេនជេឡាក៏ស្អាតថ្លៃថ្នូរម្ដាយជនជាកូរ៉េរបស់អេនជេឡាក៏ស្អាតហើយមើលទៅបរោះបរោះផ្ទះខាតានុនេះក៏ប៉ិនប្រច័ណ្ឌដូចគ្នានាងសង្កេតឃើញថាពេលមានកំឡោះកំឡោះមើលភេជ្ជៈរបស់ខ្លួនក៏ទាញចង្កេះទៅអោបដាក់ការហួងហែងមិនព្រមឲ្យទៅណាឆ្ងាយពីខ្លួនតាក៏គូឲ្យស្រឡាញ់ធ្វើឲ្យដឹងថាស្នេហាយើងនៅតែគង់វង្សធានាបានថារៀបការជាមួយបារាផ្ទះនេះហើយមិនស្ដាយក្រោយនោះទេអកុនម៉ាក់យន់វ៉ាហៅយូសងថាម៉ាក់ប្រកាសប្រាប់ឲ្យហៅតាំងពីជួបគ្នាដំបូងម្ល៉េះគាត់ឲ្យស្វាមីនាំមកពីអ៊ីតាលីជាបន្ទាន់ពេលដឹងថាកូនប្រុសចោះសម្បត្តិអាពាហ៍ពិពាហ៍ជាមួយយន់វ៉ារួចរាល់ហើយហើយក៏រើរកគ្រឿងពេជ្រឈុតធំធំមកផ្ញើនាងមួយឈុតទៀតចំណែកអេនជេរីបានប្រកាសជាជាពេជ្រ10ការ៉ាត់ដោយបំពាក់ឲ្យនាងការពិព្រឹកមិញនិងជាជាផ្ចាប់ពាក្យមួយវងទៀតដែលមានតម្លៃប្រហែលគ្នាប្រយ័ត្នបងថៃកើទឹកចិត្តមិនបានទៅអ្នកបងស្អាតបែបនេះអេនជេឡាអត់បងអាប់កូនក្រមុំមិនបានមើលចុះអៀនឡើងមុខក្រហមអស់ទៅហើយខើញអេនជេរីមើលកូនក្រមុំមិនដាក់ភ្នែកតែម្ដងការពិព្រឹកនឹងយកទៅរអ៊ូរតាមប្រាប់បងប្អូននឹងមិត្តភក្តិថាចង់ឲ្យពិធីមង្គលការឆាប់ចប់ចង់ចូលបន្ទប់សំដំណេកខាត់អោប្រពន្ធ2ថ្ងៃហើយចង់តែប្រកាសស្លាប់ខ្ញុំប្រាប់ហើយយន្តវ៉ានេះអៀនឡើងក្រហមមកយើងមិនបន្ថែមម្ដងទៀតចំណាយយឺសងក៏លើកដៃមើលនាឡិកាពេលឃើញថាជិត10ម៉ោងហើយក៏សុំចេញទៅវិញព្រោះតែខ្លាចស្វាមីរកមិនឃើញនាំឲ្យចលាចលទៀតត្រូវទៅស្វាគមន៍ភ្ញៀវអ្នកជំនួញរបស់ស្វាមីដែលមកចូលរួមអបអរនៅល្ងាចនេះចិត្តដល់ពេលហើយមកតែចាំនៅខាងក្រៅអេនជេឡានៅទីនេះហើយបន្តិចទៀតគុំកំឡោះមកនាំគុំកំមុំចេញទៅក្រៅហើយយូសងប្រាប់ហើយក៏ដើរចេញពីបន្ទប់នេះភ្លាមដែលមានអង្គរស្វាមីឈរចាំនៅមុខបន្ទប់យន់វ៉ាអត់រំភើបមិនបានដៃជើងត្រជាក់ស្រេបខណៈដែលរងចាំគុំកំឡោះមកទទួលនាងអង្គុយលើក្រេដោយបេះដូងលោតឌុកដាក់ចំណែកអ្នកកំដរគុំក្រមុំទាំងពីរក៏រំភើបដូចគ្នាមួយសន្ទុះទ្វារបន្ទប់
កបាកដែលកូនកំឡោះរូបសង្ហានៅក្នុងឈុតក្រាសេពោះសមុខមាំមានពុកមាត់ពុកចង្ការរះរះមើលទៅមានមន្តស្នាមមួយបែបទៀតគេកាន់កុលាបមួយបាច់ធំដើរចូលមកក្នុងបន្ទប់ដែលមានអ្នកកំដរកូនកំឡោះឈរចាំនៅមាត់បន្ទប់ចាំជួយហូរសង្ហាដល់ហើយយូមីសសាកូនក្រមុំបងស្អាតណាស់ថ្ងៃនេះសូមជួយទទួលបាច់ផ្កានេះនឹងចេញទៅចូលរួមពិធីជប់លៀងជាមួយបងភរិយាជាទីស្រឡាញ់បងស្រឡាញ់អូនយុនវ៉ាអានជ្រេរលុតជង្គង់នៅចំពោះមុខនឹងចាប់ដៃខាងឆ្វេងរបស់នាងក្រមុំថាដែលហុចបាច់កុលាបទៅឲ្យដោយភាពរើសមិនតិចធ្វើឲ្យយុនវ៉ាសឹងទៅទប់ទឹកភ្នែកមិនចាប់លោកដៃទៅទទួលជើងនឹងស្ទុះអាប់គេណែនដៃក្រាមសម្លេងទះដៃនិងសម្លេងហួចអបអរពីមិត្តភ័ក្តិរបស់គេអូនក៏ស្រឡាញ់បងថៃកាអានជ្រេររហ័សងើបឈរទីនាងក្រមុំមកអោបនឹងលើមុខទៅរកថាបបោះមាត់ទុនល្មើថ្នមថ្នមមុននឹងដកថយដែលចាប់ដៃរបស់នាងមកចាប់ដៃរបស់ខ្លួននាំដើរចូលទៅក្នុងកម្មវិធីជប់លៀងបងចន្ទវ៉ាស្អាតលេអូចូលចិត្តលេអូណាដនៅក្នុងដៃរបស់ឪពុកស្រ័យដល់ការពេញចិត្តពេលឃើញកូនក្រមុំកូនកំឡោះដើរកាន់ដល់ពេលធំចាំរកកូនក្រមុំដែលខ្លួនឯងចូលចិត្តអានចរោដល់ឈើក្បាលងាកមកប្រាប់ក្មួយប្រុសដែលបើកភ្នែកធំធំញញឹមពើព្រាយតើបានលោកអណាត់ងក់ក្បាលញញឹមពើព្រាយពិធីចាប់ផ្ដើមបានមួយសន្ទុះពិធីករក៏អញ្ជើញកូនក្រមុំកូនកំឡោះឡើងវេទិកាហើយសួរសនួរដែលធ្វើឲ្យកូនក្រមុំក្រហមមុខងៀងដែលពិធីករនោះមិនមែនជាអ្នកឯណាគឺអានចរោះនោះឯងកម្មវិធីនេះខ្ញុំសំសួរកូនកំឡោះតាម្នាក់អាយ៉ាលោក Tiger ខ្ញុំបានអង្កថាលោកចាប់កូនក្រមុំឡើងទឹកមែនទេព្រោះអ្វីដែរអានចរោះបើសំនួរនេះធ្វើឲ្យអ្នកនៅក្នុងសាលទាំងមូលស្ងាត់ជ្រៀបនឹងនាំគ្នាសម្លឹងមើលវេទិកាដាកាចាប់អារម្មណ៍ហើយក៏អត់ដង្ហើមរងចាំចម្លើយពីកូនកំឡោះដែលពេលនេះឈឺថ្មឹងអាប់ដៃកូនក្រមុំអេនជ្រីបានស្ដាប់សំណួររបស់ប្អូនប្រុសហើយក៏ចង់តាត់វាឲ្យធ្លាក់ពីលើវេទិកាតែក៏មិនបានគិតអីច្រើនយកមីក្រូមកកាន់និងញញឹមពើព្រាយអានថាប់ថ្ពាល់កូនក្រមុំមុននឹងនិយាយធ្វើឲ្យនាងរលីងរលងទឹកភ្នែកព្រោះរំភើបបាទមែនតើខ្ញុំចាប់នាងឡើងទូកព្រោះថាខ្ញុំស្រឡាញ់នាងស្រឡាញ់នារីដែលមានឈ្មោះថាសជនវ៉ាម្នាក់នេះអានជ្រេះនិយាយចប់ក៏អាប់យន្តវ៉ាណែនដៃថាបបោមាត់នាងថ្នមថ្នមក្រោមសម្លេងទះដៃនឹងទឹកភ្នែករលិញរលងរបស់ក្រមុំក្រមុំដែលចង់មានទេវបុត្របែបនេះនៅក្បែរខ្លួនពិធីជប់លៀងកន្លងផុតយ៉ាងរលូនហើយអ្នកដែលបានទទួលបាច់ផ្កាពីកូនក្រមុំគឺយូមីដែលយូមីរំភើបដល់ថ្នាក់ចោះនេះអត់បង្អាប់មិនបាននឹងដល់ពេលដែលត្រូវជូនកូនក្រមុំកូនកំឡោះចូលបន្ទប់ផ្សំដំណេកចាស់ទុំទាំងសងខាងជូនពររីករាល់ក៏ទុកកូនកំឡោះកូនក្រមុំឲ្យនៅក្នុងបន្ទប់តែ2នាក់យប់នេះគេប្រើបន្ទប់ដល់ប្រណិតរបស់សន្តាគារធ្វើជាបន្ទប់ផ្សំដំណេកបណ្ដោះអាសន្នសិនមកប្តីជួយដោះអានជ្រេះដោះស្បែកគ្រប់ក្បាលចេញដោយឆ្មក់ថាថ្ពកូនក្រមុំមួយខ្សឿនធ្វើឲ្យជន់វ៉ាក្តៅមុខអូនសំងូតទឹកមិននាងអំអៀនធ្វើខ្លួនមិនត្រូវទាំងដែរសាំនិងមេរៀនស្នេហារបស់គេទៅហើយប៉ុន្តែនៅតែអៀនដដែលមនីមនីងើបចុះពីក្រេដើរចូលទៅក្នុងបន្ទប់ទឹកដោយមិនត្រងចាំឲ្យអែនជ្រីសអនុញ្ញាតថែមទាំងចាក់សោទៀតផងព្រោះខ្លាចថាគេចូលមកតាមនាងក្រមុំដកដង្ហើមធូរទ្រូងរហ័សដោះឈុតកូនក្រមុំចេញលុបលៀងមុខមាត់គ្រឿងសំអាងនិងងូតទឹកពេលរួចរាល់ហើយនាងក៏យកកន្សែងពោះគោ
ដារារ័យក្នុងចិត្តថាចេញទៅល្អឬអត់ព្រោះពេលនេះអែនជ្រីដូចខ្លាបងសង្គ្រប់ចំណៃគិតហើយក៏ធ្វើឲ្យក្តៅខ្លួនតែចង់ក្រោយនាងក៏អត់ដង្ហើមបើកទ្វារបន្ទប់ទឹកដើរចេញហើយក៏ត្រូវស្រាយផ្លាត់មាត់ពេលដែលគេឈើចំតែងនៅនគរដោយត្រៀតដៃនឹងវត្តទ្វារស្ទាក់ចាំនាងដោយទឹកមុខគូឲ្យខ្លាញ់វ៉ៃថៃកើតមនុស្សឈួតនាងរហ័សងាកមកចាញ់ព្រោះខ្មាស់អៀនគឺមិនឲ្យខ្មាស់បានយ៉ាងម៉េចគឺគេនៅនគរបែបនេះថែមទាំងប្រាប់ឲ្យដឹងថាត្រៀមខ្លួនធ្វើសង្គ្រាមហើយងូតទឹកឲ្យប្តីបន្តិចងូតទឹកម្នាក់ឯងហើយប្តីឯកាអានជ្រិះនិយាយហើយក៏រុញនាងចូលបន្ទប់ទឹកវិញទៀងកន្សែងពោះគោចាញ់ពីខ្លួនរបស់នាងបោះចោលដែលមិនសំណោះធ្វើឲ្យចិនវ៉ាថយក្រោយក្រេះតលតបក្នុងនឹងជញ្ជាំងបន្ទប់ទឹកត្រជាក់ស្រេមដល់អ្នកកំឡោះក៏តាមមកត្រៀនដៃនឹងជញ្ជាំងខំខៀងនាងមិនឲ្យគេចតណារួចប្រពន្ធក្អូបដល់ហើយអែនជ្រីចំអន់ដល់ការអន់ទៅចិត្តនឹងថាបគល់ទ្រូងដល់ពេលនេះនាងលើកដៃបិទតែមិនអាចផុតពីខ្សែភ្នែកប៉ិនត្រួតពិនិត្យរបស់គេបានថៃកាអូនអូនងើបទឹករួចហើយនាងប្រាប់ដល់សំណេញោគឺប្តីមិនតន់ងូតនឹងណាពេលនេះក្តៅខ្លាំងទៀតផងនិយាយហើយអែនជ្រិះក៏ត្រសល់ទៅចិត្តតតតែគ្មានចន្លោះប្រហោងឲ្យខ្យល់ចេញចូលភាពរឹងមាំក្តៅកគុកពិតនឹងពើធ្វើឲ្យជន់វ៉ាក្តៅស្រីស្រាញ់អែនជ្រិះលើកដៃទៅបើកទឹកផ្កាឈូកឲ្យវាស្រក់លើក្បាលតតតែទៅទឹកមុននឹងអោនតថាបបោមាត់របស់នាងចាក់រហ័សខំតិចតិចនឹងបើកជញ្ជក់ធ្វើឲ្យនាងទន់ខ្លួនរអោកលើកដៃអោបកោរបស់គេដើម្បីទប់ខ្លួនមិនឲ្យដួលហើយក៏បង្ហើបបបោមាត់តបស្នងការថែមរបស់គេទាំងញញើតញញើមងែមងាមមិនដឹងខ្យល់អីតែវាធ្វើអានជ្រិះក្រហមដល់ការពេញចិត្តអានជ្រិះលើកជើងរបស់នាងក្រមុំអាគីវនិងចង្កេះរបស់ខ្លួនមុននឹងជ្រិះភាពរឹងមាំទៅរកជឿជឿយន់វ៉ាខ្ញាំស្មារបស់គេខ្លាំងខ្លាំងពេលមានអារម្មណ៍ដល់ភាពស្រីស្រាប់ដល់លូនចូលមកនឹងខំបបោមាត់ទៅសំឡេងធ្ងន់ធ្ងរយ៉ាងមានសេចក្តីសុខក្រហមតាំងពីថ្ពាល់រៀលដល់កនៅដើមទ្រូងហើយកទប់សម្លេងលេងបានពេលអែនជ្រីកំរាក់ត្រគាកតាមអារម្មណ៍ដែលផ្ទុះធ្វើឲ្យសេតនភាពនៅក្នុងបន្ទប់ទឹកក្តៅកគុកឡើងដល់រយអង្សាធ្វើឲ្យយិនវ៉ាសង្តាសន្លប់លើដើមទ្រូងស្វាមីដល់ថ្នាក់បាត់កទន់ខ្លួនល្អព្រឹលល្វើយអែនជ្រីងូតទឹកឲ្យនាងក្រមុំម្ដងទៀតជួខ្លួនជួតប្រានឲ្យហើយក៏បីតដាក់នៅលើក្រែថ្នមថ្នមមុននឹងផ្ដួលខ្លួនដេកក្បែរទេរៀងទៅស្ដាងដល់ប្រឹកបាក់ភ្នែកមកអោបឲ្យភាពកក់ក្ដៅនិងថាបថ្ពាល់នាងមួយខ្សែបងស្លាញ់អូនយុនវ៉ាគេប្រាប់ថាស្លាញ់នាងដោយមិនអំអៀនគេឃើញគេមាត់របស់ប្រពន្ធមានស្នាមញញឹមដោយទទួលដឹងទាំងដែលបាត់ភ្នែកទៅហើយធ្វើឲ្យគេអត់ខ្នាញ់មិនបានត្រូវអន់ថាបបោមាត់របស់នាងថ្នមថ្នមនិងព្យាយាមបាត់ភ្នែកដេកឲ្យលក់ទាំងដំណើរក្តារភេភេដោយតម្រូវការគេជឿជាក់ថាពេលនេះពុះរៀបស្មាររបស់ប្រពន្ធមានកូនកូនរបស់គេនៅក្នុងនោះហើយមិនប្រមាណខាតទៀតគេនឹងបានឃើញកូនកូនហើយអែនជ្រិះគិតយ៉ាងមានសេចក្តីសុខអធិស្ឋានផងប្រិមិត្តដល់តំពោះនេះវាដាច់ប្រហែលជាច្រើនសន្លឹកដែរចាចាអញ្ចឹងសូមអធិស្ឋានដែរដាច់សាច់រឿងចាញុនវ៉ាអាចដាក់បានចាំឯស្រីបង្ហាញមកក៏សង្ងំលេខខ្លួនបន្ទាប់ពីមានព័ត៌មាននិងមានអ្នកឃើញថាធ្វើដំណើរទៅសង្ងំនៅកាណាដាគ្មានការកំណត់ត្រឡប់មកវិញនាងក្រមុំបិទកាសែតដាច់ចោះមិនចង់អានបន្តឬបែបនេះកាត់ចំពោះសេរ៉ាប្រហែលជាមានផលប៉ះពាល់ចំពោះការងារទើបនាងត្រដកដង្ហើមធំអត់អាណិតមិនបានបើជានាងវិញមានព័ត៌មានបែបនេះមកជាមិនហ៊ានចាញ់ពីផ្ទះទេអើយនាងលើកដៃចាប់ពស់ពេលដែលកូនបំរាស់នឹងចង់ចិញ្ចាំព្រោះឈឺឈាបឈាបកាត់អីចង្វាមិនក៏ចង់ចិញ្ចាំអញ្ចឹងអាឥតធ្វើឲ្យឈឺទៀតហើយឬល្អចេញមកពេលណានឹងចាប់វាឲ្យចាំគូតធ្វើឲ្យប្រពន្ធឈឺអានជ្រិះរហ័សដាក់ថាសនំលើតុក
ហើយលើកដៃស្ទាបពោះរបស់នាងថ្នមថ្នមបងនេះថាឲ្យកូនចាំមើលទៅអូននឹងចាំមើលថាអូនវាកូនឬទំយើកូនអត់ប្រកបហាព្រះអើយប្តីចាស់តានិយាយចឹងឯងម៉ោះញ៉ាំផាយប្លូប៊េរីល្អជាងធ្វើរួចលឿនម្លេះមិនបានធ្វើទេជួនអីមកធ្វើឲ្យខើញអូនរអ៊ូថាចង់ញ៉ាំទៅគាត់ធ្វើទុកនេះចេញទៅជាមួយប៉ាបាត់ទៅហើយគាត់ទៅវាកូនគោលម៉ាក់បងគួរឲ្យស្រឡាញ់ដល់ហើយនាងក៏បំប្រាប់ហើយក៏ត្រូវអៀនពេលដែលអែនជ្រីដុសផាយបញ្ចុកមិនចង់ហាមាត់ក៏មិនបានខ្លាចថាគេងួរពេលនេះប្រាប់បានហើយនៅថាម៉េចក៏ចង់ចិញ្ចាំអបាយមិនអូនមើលព័ត៌មានខើញព័ត៌មានរបស់អ្នកនាងសេរ៉ាមានគេធ្វើដល់ខ្លួនឯងទេកុំទៅចាប់រាប់អីឃើញថាគេចពីអ្នកកសាតទៅកាណាដាហើយតើបងដឹងមែនព័ត៌មានកាលពី2ថ្ងៃមុនគិតថាគិតឲ្យឆ្ងាយពីភ្នែកពីច្រមុះហើយនៅយកមកអានទៀតដឹងចឹងយកទៅដុតចាស់តាំងពីយូរអើយមនុស្សបែបនេះមិនគួរអាណិតឪពុកម្ដាយប្រហែលជាត្រូវយកស្រងគ្រប់ក្បាលមុនចេញពីផ្ទះមកដាច់មែនបងនេះអើយកាត់អីឈឺពោះឬអែនជេរីទម្លាក់ស្នាមព្រាចោលស្ទុះមកលុតជង្គង់នៅពីមុខលោកដៃស្ទាបពោះនាងថ្នមថ្នមអឹមចានាងខំថ្មីងក់ក្បាលការឈឺចាប់កាន់តែខ្លាំងឡើងខ្លាំងឡើងធ្វើឲ្យនាងសឹងតែទប់ជំហរមិនបានហើយទឹកខ្លាថ្លាក៏ហូរតាមជើងដល់ដង្ហើមជ្រើជ្រើជ្រើអត់ធ្មត់អូនអែនជេរីមានទឹកមុខស្រីស្លាំងបាច់ញើសពេញថ្ងាសគេមកធ្លាប់ធ្វើអ្វីមិនត្រូវបែបនេះទេណានានៅខាងក្រៅចេញឡានជន់វ៉ាច់ចិត្តសម្រាប់ឡាឆាប់ឡើងអែនជេរីស្រែកខ្លាំងខ្លាំងថ្ងៃនេះអាឡាដូននឹងទៅនេះមិននៅគេឲ្យទៅក្រុមហ៊ុនជំនួសក្រុមលេខបានហើយថៃកអំត្រាំលេខបានហើយកូនសំឡាញ់កុំដកអាចចេញមកយន់វ៉ាសម្រួលអារម្មណ៍ឈឺខ្លាំងទេអំត្រាំមិនបានកូនកូនចិត្តចេញមកហើយនាងទទួលដឹងបាននាងមិនអាចទប់បានទៀតមានអីកាត់ឡើងថៃកអូងាប់បាយយន់វ៉ាចិត្តសម្រាប់កូនដែលចង់លើកដៃស្ទាបទ្រូងដល់ការភ្ញាក់ផ្អើលពេលឃើញយន់វ៉ាឈឺពោះមានទឹកហូរតាមជើងទៅទឹកខោអាវលោកជ័យយន្តវ៉ាចិត្តត្រាំលេខបានអើយជួយបន្តិចមកនេះកំឡោះធ្លាក់ថ្លាមក្ដោបពេលដឹងថាយន្តវ៉ាមិនអាចត្រាំបានណាំយន្តវ៉ាជួយបន្តទៅថៃកើអើនេះដេកផ្ងាយយកខ្សែត្រួតក្នុងគ្រាស្រូបបួផងអ្នកដាទៅហៅឡានពេទ្យមកហើយជួយយកទឹកអាវអ៊ុនអ៊ុននៅកន្លែងស្អាតមកឲ្យខ្ញុំខ្ញុំជួយបង្កើតកូដឲ្យចៅប្រសាដែលចង់អតីតក្លីនុបដ្ឋាយិកាដែលជាលោកជ័យរបស់អេនជូរីប្រាប់ដល់ចិត្តតិចនិងប្រាប់ឲ្យមេផ្ទះចាត់ចែងតាមអ្វីដែលខ្លួនប្រាប់ដល់មិនភ្លេចបញ្ជាឲ្យអ្នកបម្រើដតីទៀតតែហានឡានពេនអូនស្នាញ់សម្រួលអារម្មណ៍អេនជូរីក្រីជន់វ៉ាទៅដេកកន្លែងដែលនៅមិនឆ្ងាយប៉ុន្មានពីកន្លែងអង្គុយហើយក៏ដាក់នាងលើគ្រែថ្នាំថ្នមខ្លាចគ្រែប្លាក់នាងឈឺឡើងស្រក់ទឹកភ្នែកទៅហើយតែក៏ព្យាយាមដកដង្ហើមចូលដោយដែលបានសិក្សាដើម្បីឲ្យមានកម្លាំងប្រឹងកូនកូនរបស់នាងនឹងមានសុវត្ថិភាពតាមតក្រេតទៅប្តីបារម្ភពីប្រពន្ធនឹងកូនជាងអែនជេរីខាន់ថ្មិញបើនេះគេបារម្ភថាប្រពន្ធនឹងកូនបានទទួលគ្រោះថ្នាក់ច្រើនជាងព្រោះយន្តវ៉ាមានផ្ទៃពោះដំបងថែមទាំងជាកូនភ្លោះទៀតផងយន្តវ៉ាចំតែអញ្ជើញមិនបាច់ខ្មាស់យាយទេយាយជួយដកដង្ហើមចូលឲ្យជ្រើជ្រើក្បាលក្មេងចេញមកហើយនេះណែល្អណាស់ល្អណាស់ប្រឹងទៀតប្រឹងឲ្យខ្លាំងអឺអឺអឺដល់ចង់ចូលមកអង្គុយត្រង់ប្រឡះជើងរបស់យន្តវ៉ានឹងចាប់ជង្គង់របស់នាងកន្ធិឲ្យធំមើលឃើញក្បាលតិរក់ហើយក៏ធូរចិត្តដែរយ៉ាងហោចណាស់ក៏គិតថាគ្មានគ្រោះថ្នាក់អីបើតិរក់ចាញ់មកបាត់នេះគាត់មរីមរីយកកន្សែងទៅទឹកដើម្បីផ្ទះហុចឲ្យមកជូតដៃហើយលូដៃទៅត្រួតចៅទូតដាក់កំពុងទៅចាញ់មកគាត់ក៏រំភើបតែក៏ធ្វើចិត្តឲ្យត្រជាក់នេះជ្រើកដំបូងនៅក្នុងផ្ទះដែលមានការឆ្លងតលិជាបន្តចៅទូតរបស់នាងនេះអន្តេសាមែនតែនត្រាំមិនបានហើយគេចាញ់មកហើយយន្តវ៉ាប្រឹងអស់ពីកម្លាំងត្រាំលែងបានពេលកូនរបស់នាងចែកបានម្នាក់ហើយមេផ្ទះវ័យចាស់ក៏ជួយយកទៅសម្អាតមួយសន្ទុះគេក៏ស្រែកជុំធ្វើឲ្យគ្រប់គ្នាធូរទ្រង
ហើយក៏ត្រូវជ្រួលចាំអ៊ុតមើលម្នាក់ទៀតដែលមិនទាន់ចេញមកប៉ុន្តែយន្តវ៉ាក៏ល្វើយទៅហើយកូននាងរលីងរលងទឹកភ្នែកពេលបានលើសសម្លេងកូនជុំនឹងការឈឺចាប់ដែលកាត់ឡើងម្ដងទៀតអូខេទេអូនសម្ដាញ់អេនជេរីចង់ឈឺចំនួនខ្លាំងណាស់គេថាថ្ងៃរបស់នាងនឹងចាប់ដៃរបស់ជន់វ៉ាច្បាច់តិចៗជាការលើកទឹកចិត្តត្រាំបាទនាងដកដង្ហើមចូលឲ្យជ្រៅៗតតកូនម្នាក់ទៀតចេញមកដាច់ចង់ញញឹមទាំងទឹកភ្នែកពេលឃើញចៅទួតទាំងពីរមានសុវត្ថិភាពបារម្ភតែជន់វ៉ាថាកាត់អីឬអត់គាត់ចាត់ការគ្រប់យ៉ាងហើយចៅទួតម្នាក់ទៀតឲ្យមេផ្ទះវិញចាស់ជួយយកទៅសម្អាតនាងទៅស្រែកយំពេលដែលប៉ះនឹងទឹកក្តៅអ៊ុនអ៊ុនតែមិនឮខ្លាំងដោយអាល្អិតដែលស្រែកចាចចាចតែម្ដងពេលនេះស្ងាត់ស្ងាត់ហើយមានតែសំឡេងអេអេនិងក្តាប់ដៃបឺតដូចកូនចាប់អូខេទេជន់វ៉ាចាស់លោកយាយក៏ខ្ញុំមានសុវត្ថិភាពទេថៃកើយន់វ៉ាងក់ក្បាលបាច់ញើសជោគខ្លួននិងរកកលចង់លងលក់តែក៏នៅបារម្ភពីកូនកូនមានសុវត្ថិភាពរឹងមាំទាំងពីរអូនពូកែណាស់ប្រពន្ធសំឡាញ់អែនជិះលើកដៃនាងមកថាថ្នមថ្នមនិងអោបកសាបនាងណានដៃគេឯនេះជ្រួលឡើងស្លេកមុខថៃកើជួយដោះអាវឲ្យជន់វ៉ាជួយខ្លួនជូតប្រាតឲ្យប្រពន្ធឯបន្តិចទៅដាស់ចង់បញ្ជាចៅប្រុសដែលនៅតែមានទឹកមុខស្រីស្លាំងដោយសារបារម្ភពីប្រពន្ធខណៈនោះដែរគលានុបដ្ឋាយិកានៅពេលក៏មកដល់ហើយក៏ត្រួតពិនិត្យទាំងកាយលៀងរបួសអាយុនវ៉ានិងត្រួតប្រតិកម្មការរបស់ទីរុកម្ដងទៀតដើម្បីអបប្រកាសចិត្តពេលឃើញថាមានសុវត្ថិភាពហើយក៏សប្បាយចិត្តសំណាងដែរមានអ្នកមានចំណេះដឹងផ្នែកឆ្មបនៅផ្ទះធ្វើឲ្យទាំងម្ដាយទាំងកូនមានសុវត្ថិភាពមានសុវត្ថិភាពទាំងម្ដាយទាំងកូនទីរុកទាំងពីរសុបបែបរឹងមាំណាស់អ្នកម្ដាយអាចល្វីបន្តិចប្របាត់បងឈាមច្រើនលើកប៉ាមិនបាច់បារម្ភទេលោកគ្រូពេទ្យប្រាប់ខណៈពេលដែលរៀបចំឧបករណ៍ពិនិត្យដាក់កាបូបវិញបាទអញ្ចឹងលោកគ្រូពេទ្យនឹងគលានតបថាយិកាទៅខាងក្រៅល្អជាងនឹងបានឲ្យស្វាមីភរិយាមើលថែគ្នាតែចង់ឃើញថាគ្មានអ្វីគួរឲ្យបារម្ភហើយអ្នកបម្រើក៏ជួយបោះសម្អាតបន្ទប់រីករាល់ដែរទុកឲ្យជន់វ៉ាអែនជ្រីសនិងកូនកូនបានសម្រាកល្អជាងថ្ងៃនេះជាថ្ងៃដែលគួរឲ្យរំភើបណាស់អ្នកដែលមិននៅផ្ទះពេលនេះប្រហែលជានាំគ្នាច្នែនគាត់គិតដល់ចិត្តរំភើបសប្បាយចិត្តដែលបានបង្កើតចៅទួតទាំងពីរដែលផ្ដាល់ដៃអរគុណជន់វ៉ាដែលប្រគល់កាដូដ៏ពិសេសនេះឲ្យបងអ្នកកំឡោះអំថាបថ្ងៃរបស់នាងដែលពេលនេះលងលក់ទៅហើយដល់ភាពល្វើយគេទាញភួយដណ្ដប់ឲ្យថ្នមថ្នមមុននឹងមើលកូនកូនទាំងពីរដែលត្រូវខ្ចប់ដល់កន្សែងស្អាតដាក់ក្បែរគ្រែកូនប្រុសបាក់ភ្នែកម៉ក់ម៉ក់បំរះខ្វាយខ្វាយស្រែកអេអេតែកូនស្រីលងលក់ដូចម្ដាយមិនព្រមភ្ញាក់អ្នកកំឡោះលើកូនបីដល់ការប្រឹងប្រយ័ត្នទឹកភ្នែកកូនប្រុសក៏រលីងរលងពេលឃើញកូនញញឹមដាក់ហើយក៏លើកម្រាមដៃមកចាក់ច្រមុះរបស់គេដោយមិនដឹងខ្ចប់អីសុស្ដីកូនប្រុសយើងជួបគ្នាហើយបានរឹងក្បាលប៉ានឹងវាយហាមធ្វើឲ្យប្រពន្ធប៉ាជុំបើធ្វើឲ្យប្រពន្ធប៉ាជុំច្បាស់ជាត្រូវមិនខានអែនតូនីរបស់ប៉ាយ៉ាងម៉េចដែរចុះចិត្តឈ្មោះនេះទេអែនតូនីអែនជេរីខាំច្បាច់ដៃកូនតិចតិចអាប៉ិនប្រកាយផងចាំម៉ៃប្អូនស្រីប៉ាដាក់ឈ្មោះឲ្យថាវ៉ាលិនចុះចិត្តទេអាអែនតូនីស្រែកអេអេតាអែនជេរីស្រប់ថាកូនប្រុសយកព្រមសម្លេងកូនស្រីដាក់បាក់ភ្នែកហើយបំរាក់ខ្វាយខ្វាយធ្វើអានជ្រីធ្វើអ្វីមិនត្រូវដាក់កូនប្រុសចោះក៏មិនបានខ្លាចគេជុំស្រាប់ពេលនោះយន់វ៉ាក៏បាក់ភ្នែកព្រោះបានលើសម្លេងស្រាច់របស់កូននាងងើបយឺតជឿផ្អែកខ្នងនឹងក្បាលក្រែដល់អាការៈល្វើយតែក៏មានសក្តីសុខឃើញអានជ្រីបីកូនហើយធ្វើមុខដូចចង់ជុំព្រោះកូនម្នាក់ទៀតកំពុងជុំក៏ញញឹមជួយចិត្តហើយគេមកឲ្យអូនសិននាងលូដៃទៅយកអែនតូនីមកបីហើយក៏បាក់កំណត់មើលថាម្នាក់នេះប្រុសឬស្រីមុននឹងញញឹមពេលដឹងថាកូននៅក្នុងដៃរបស់នាងជឿកូនប្រុសអែនតូនីជាបងគេកាត់មុនចំណែកម្នាក់នេះប្អូនស្រីវ៉ាលែនមិនងងក់ស្រែកលោឡាដោយអែនតូនីអូនចុះចិត្តទេឈ្មោះរបស់កូនយើងចុះចិត្តអែនតូនីវ៉ាលែនម៉ាក់ស្រាំងកូននាងលើកអែនតូនីមកថាបថ្ងាអែនជេរីក៏បីកូនស្រីមកអង្គុយក្បែរឲ្យភរិយាបានថាបកូនស្រីម្នាក់ទៀតវ៉ាលែនជជក់មាត់ដោយកូនចាប់គូឲ្យស្រឡាញ់ធ្វើឲ្យអ្នកកំឡោះញញឹមពព្រាយមើលចុះ
ច្បាស់ជាឃ្លានហើយមើលចុះលើកដៃបើដៃម៉ាអូនបបៅបងបៃអេនតូនីសិនទៅអូនបបៅវ៉ាឡែនសិននាងគួរតែឃ្លានយន្តវ៉ាដាក់អេនតូនីចុះដល់ការប្រឹងប្រយ័ត្នមុននឹងទទួលយកវ៉ាឡែនពីដៃរបស់អេនជូរីតែក៏ជាកំណត់ចលនាទឹកដៃអូនអូនឲ្យអូនបន្តិចនាងក្រុមបញ្ជាអេនជូរីដែលធ្វើរឹកងាមងាមឲ្យយកកន្សែងស្អាតដាក់ដាក់នៅក្បែរក្រេនឹងការទឹកនៅចិត្តមកហុចឲ្យនាងដើម្បីជួយក្បាលដោះដើម្បីឲ្យកូនបានបាយមេផ្ទះនៅទីនេះក៏បានរៀបចំរបស់របរឲ្យលឿនណាស់មើលចុះមួយផ្លែតរបស់របរចាំបាច់របស់ទីរក់ក៏ពេញត្រៀបត្រាពេលជូតរួចរាល់នាងក៏យកកូនស្រីមកដាក់នៅកន្លែងស័កសមហើយឲ្យមាត់របស់គេនៅចិត្តដាំទ្រុងរបស់នាងដែលមានទឹកដោះហូរហើយកូនស្រីដូចជាដឹងថាបានបាយក៏ហាមាត់ខំនឹងបឺតជួយជក់ដោយស្រីឃ្លានភ្លាមធ្វើឲ្យនាងក្រមុំចង់ជាចាំប្រុសឈឺតែក៏មានក្តីសោកដែលបានបបាក់ដោះកូនអើយតិចតិចវ៉ាឡែនកូនអែនជេរីបីកូនប្រាក់ក្នុងដៃហើយលោមុខទៅនិយាយដាក់កូនស្រីដាក់បឺតដោះប្រពន្ធរបស់គេយកស្លាប់ជោគរស់មួយសន្ទុះអែនតូនីក៏ពេបមាត់នឹងជជក់មាត់ដោយប្អូនស្រីសង្ស័យឃ្លានដូចគ្នាយន្តវ៉ាអាល្អិតនេះប្រហែលឃ្លានដែរហើយមកប្តីជួយអែនជេរីប្រាប់ហើយក៏លោកដាក់មកខាងទៅប្រលេះលើអាវរបស់យន្តវ៉ាឲ្យបើកចំហហើយគេក៏ត្រូវលើទឹកមាត់ព្រោះដាំទ្រុងរបស់ប្រពន្ធពេលនេះរីកធំណាស់នឹងតាំងណានគួរស្ទាបអង្អែលតែពេលនេះមិនបានព្រោះត្រូវឲ្យកូនសិននៅចុងខែក្រោយគេមិនបានប៉ះប៉ាល់ប្រពន្ធធ្វើស្រីឃ្លានយ៉ាងខ្លាំងតែក៏ត្រូវទប់និងរងចាំ2ខែទៀតទើបអាចស្រាញ់ប្រពន្ធបានពេលនេះបានត្រឹមតែធ្វើភ្នែកម៉ាក់ម៉ាក់ប៉ុណ្ណោះគេយល់យកដាំទ្រុងឲ្យប្រពន្ធថ្នមថ្នមនិងលើកូនប្រុសដាក់ក្នុងអាយចាបាត់ដោយកូនស្រីដាក់មាត់ទៅចិត្តអាល្អិតក៏ស្រវាបើកអឹកអឹកដោយប្អូនស្រីដោយមិនចាប់អារម្មណ៍ថាប្រពន្ធគេឈឺឬអត់អាខ្លាថ្នមថ្នមបន្តិចអែនជ្រីបងក្រាបកូនប្រុសដែលសាហួងហាញប្រពន្ធអាអែនតនីដាក់បបោមាត់ក្រហមព្រឿងព្រឿងចាញ់ដើម្បីស្រែកដោយចាំងតាវ៉ាហើយក៏បើកបន្តធ្វើអែនជ្រីអត់ខ្នាញ់មិនបានយន្តវ៉ាមើលចောက်អែនត្រីតាវ៉ាបងវ៉ាឡែនគូអេស្រាញ់ណាមិនប្រកែកជាមួយប៉ាទេបងនេះក៏មិនបានថាអីមួយម៉ាត់ផងគេមិនតាន់ដឹងរឿងអីទេកាន់ជើងកូនហើយឬមិនក៏ស្រឡាញ់កូនជាងប្តីទៅកាត់ប្តីមកមុនកូនបែបនេះត្រូវដាក់ទោសអែនជ្រីបានខ្សែភ្នែកព្រាកព្រាកខិតទៅចិត្តយន្តវ៉ាហើយឆ្មក់ថាបបោមាត់ក្រមប់តាមទឹកបត់ជញ្ជក់ឲ្យញាប់ញួរហើយក៏ដកចេញសម្លឹងមុខក្រហមរបស់ភេជាដល់ការជើចិតអរគុណដែលប្រគល់កាដូពិសេសឲ្យបងបរិះម្នាក់នេះសន្យាថានឹងស្រឡាញ់នឹងមើលថែអូននិងកូនមួយជីវិតរបស់បងបងស្រឡាញ់អូនយុនវ៉ាអូនក៏ស្រឡាញ់បងថៃកើនាងក៏បានប្រាប់ថាស្រឡាញ់ស្វាមីទាំងទឹកភ្នែកមិនថាស្អែកនេះទៅជាយ៉ាងណាប៉ុន្តែនាងបានទុកបេះដូងឲ្យបរិះម្នាក់នេះមើលថែរហូតនាងស្រឡាញ់បរិះដែលមានឈ្មោះថាអែនជូរីពេញបេះដូងលងាយសមាជិកគ្រួសារទាំងអស់ក៏ត្រឡប់មកវិញជួបជុំគ្នាប្របាត់ដំណឹងល្អពីលោកជ័យដាច់ចង់អែនច្រោះនិងមេវ៉ារួមទាំងលេអូណាតមកដល់មុនគេទឹកកូនផ្លោះឲ្យមេផ្ទះមើលថែហើយក៏មកចូលរួមត្រេកអរចំណែកអែនជ្រូបងប្រុសច្បងនៅអ៊ីតាលីតើបតែទូរស័ព្ទមករកដូចគ្នាលោកតានិងលោកជ័យឆ្លុះវង្វេងនឹងចាស់ផ្លោះទាំងពីរដូចគ្នានឹងឆ្លុះវង្វេងជាមួយនឹងលេអូណាតកាលពីកាលថ្មីថ្មីរួមទឹកកូនផ្លោះប្រុសរបស់អែនជ្រីដែរចំណែកឪពុកម្ដាយរបស់គេរំភើបមួយឆ្លក់ដូចគ្នាម្នីម្នីស្រុតដំណើរមកផ្ទះភ្លៀងបន្ទាប់ពីបានដំណឹងចំណែកបងប្អូនជ្រន់មួយលពូអ្នកមីងក៏ដង្ហែគ្នាមកចូលរួមអបអរនៅថ្ងៃបន្ទាប់ដែលមានកដោច្រាស់ណាស់ដល់ថ្នាក់គេនឹងជន់វ៉ាសឹងតែទទួលមិនអស់ចំណែកលេអូណាតក៏បានទទួលដូចគ្នាព្រោះជាបងធំបំផុតនៅក្នុងផ្ទះជ្រួចជ្រើមនឹងបងប្អូនអួតប្រាប់អង្គរៈពេញផ្ទះធ្វើឲ្យគ្រប់គ្នាអស់សំណើចពេលខែកន្លងផុតទៅហើយក៏ក្រែងប្រាប់ថាមកមើលការងារនឹងអីមិនកំណប់អូនមកទីនេះមនុស្សឈួតនាងក្រមុំគក់ដាំទ្រូងស្វាមីខ្លាំងខ្លាំងពេលចាញ់កលមកជាមួយគេព្រោះគិតថាមានការងារសំខាន់ពិតមែនដែលយកកូនមកជាមួយមិនបានតើត្រូវផ្ញើនឹងឪពុកម្ដាយរបស់គេប៉ុន្តែមានពីអង្ការ
គេនាំនាងមកបន្ទប់សម្រាប់ដល់ផលិតនៅកណ្ដាលទីក្រុងតូក្យូមើលឃើញទេសភាពពេរត្រីនិងស្ពានអិនតនូដែលបើកឲ្យភ្ញៀវទេសចរបានទស្សនាគឺចង់ស្រឡាញ់ប្រពន្ធខ្លះហ្នឹងណាដឹងទេប្តីស្រឡាញ់ប្រពន្ធណាស់អានជារីអាប់យុនវ៉ាពីក្រោយប្រពន្ធរបស់គេមានសាច់មានឈាមជាងមុនបន្តិចព្រោះតើបតាសម្រាប់កូនហើយតែគេបែរជាចូលចិត្តគេសួរប៉ែតរួចរាល់ហើយថាស្រឡាញ់ប្រពន្ធបានដែលមានសុវត្ថិភាពតែកុំខ្លាំងខ្លាពេកតើគេឆាប់ឆក់យកនាងមកទីនេះមិនចឹងច្បាស់ជាបាច់ទ្រូងស្រាប់មិនខានគេអោនថើបកនឹងខំតិចតិចធ្វើឲ្យនាងស្រីបងនេះមិនទៅចំណានកូនចាំមែនថ្ងៃនេះសឹមស្រឡាញ់បន្តិចខំតែដាំប្រពន្ធពីកូនបានហើយអែនជេរីមញាក់មញាក់ដើរសម្លេងផ្អែមល្ហែមព្រមទាំងវាលោកភ្លៀមមិនឲ្យប្រពន្ធបានត្រៀមខ្លួនគេទីនាងឲ្យបែរមុខមករើសប្រសាទភ្នែកជាមួយមុននឹងថាបបោមាត់របស់នាងក្រមុំថ្នមថ្នមហើយក៏អូតរកុលទ្រុងរំកលដៃដាស់សម្លៀកបំពាក់របស់នាងចាញ់ថ្នមថ្នមហើយនាងក្រមុំកសហការបានល្អអានជារីក្រហមនៅដើមកោដោយការពេញចិត្តស្រាប់ពេលដែលដាស់សម្លៀកបំពាក់របស់ខ្លួនឯងភ្លាមតាត្រៀងកាយនៅនៅកើកដូចគ្នាមុននឹងលើកបីនាងទៅដាក់លើក្រែធំល្វឹងល្វើយដោយការប្រុងប្រយ័ត្នព្រមទាំងត្រូវពីលើហើយប្រកុលបាត់ភ្លេងស្នេហាដល់ទុនភ្លុននិងផ្អែមល្ហែមឲ្យយុនវ៉ាវាបង្កប់ដោយក្តីស្រឡាញ់ដែលគេមានពេញបេះដូងឲ្យអ្នកដដែលដកដង្ហើមដង្ហក់នៅក្រោមរាងកាយប្រឹងបើកភ្នែកព្រឹមព្រឹមមើលបោះស្រាច់អូនយុនវ៉ាអែនជេខ្សាប់ដាក់សៀតផ្កាជោគដញើសរបស់នាងក្រមុំដោយសំលេងស្អកសង់តែដេកលក់ភ្លៀមភ្លៀមពេលដែរគេជូនដល់កោដៅនេះជាមេរៀនស្នេហាលើកដំបូងបន្តទៅនៅឆ្ងាយពីគ្នាច្រើនខែអូនស្លាញ់បងថៃកាពេលនាងក្រមុំនិយាយចប់អែនជេរីក៏អន់ថាបបោមាត់មុននឹងអូសទៅរកដើមទ្រូងទាំងសងខាងបងហោះមកដល់ពោះរៀបស្មើដែលសង់តែមិនដឹងថាធ្លាប់មានកូនពីរនាក់នៅក្នុងនេះថ្នមថ្នមសុំកូនគឺអស្ឡាញ់ម្នាក់ទៀតប្រពន្ធសម្ដាញ់អានជរិះផ្ដួលខ្លួនដេកនៅក្រៅខ្នងរបស់យុនវ៉ាហើយត្រសល់ទៅបៀតសង់តែគ្មានចន្លោះប្រហោងឲ្យខ្យល់ចេញចូលលើកដៃអាបចង្កេះតូចរិតកាន់តាណែនព្រមទាំងខ្សាប់ដាក់ត្រជៀករបស់នាងដោយសំលេងមញាក់មញាក់ហើយនាំភាពរឹងមាំចូលប្រកុលមេរៀនស្នេហាដល់ទុនភ្លុនម្ដងទៀតនិងម្ដងទៀតពេញមួយរាត្រីចាស់យន្តវាងគក់ក្បាលដោយមុខក្រហមងឹងជាការយល់ព្រមនាងព្រមផ្ញើជីវិតនឹងគេផ្ញើជីវិតនឹងបរិះទំនឹងម្នាក់នេះអានជ្រីខាតនុអឡង់សេសបុរៈដែលបានចង់នាងចប់ដែលក្តីស្រឡាញ់របស់គេរហូតដល់នាងកិច្ចតាណាមិនរួចព្រមនៅក្បែរគេជារៀងរហូតដោយមានកូនកូននៅជាមួយរឿងអនរិតតឌឺបងរិតតខ្នាញ់ចប់ដល់បរិបោអរគុណច្រើនប្រិមិត្តហើយក៏សូមអធិស្ឋានរកកំហុសខុសឆ្គងដែលកើតមាននៅក្នុងការអានផងដែរចា៎ហើយចំពោះរឿងនេះផងដែរចា៎គឺរឿងដែរពិបាកអានជាទីបំផុតនៅក្នុងប្រវត្តិសាស្ត្រចាព្រោះវាព្រលមែនតែនចាព្រលហើយពិបាកអានចាអបអរខ្លួនឯងមែនតែនដែលបានអានចប់ចាអរគុណច្រើនជម្រាបលាប្រិមិត្តជួបគ្នារឿងក្រោយជាបន្តចាបាយបាយ